ប្រិមិត្តទូរទស្សនិកជនជាទីមេត្រីបន្តទស្សនានៅព័ត៌មានជាបន្តទីនេះគឺតកតងទៅនឹងកំពូលតារាចម្រៀងដ៏ល្បីឈ្មោះទាំងពីរឌួងរបស់កម្ពុជារបស់យើងក្នុងនោះគឺមានដូចជាលោកព្រាបសវត្តនិងលោកខេមរៈសិរីមន្តដោយទស្សនិកជនបានដឹងហើយថាគាត់ទាំងពីរគឺសុទ្ធសឹងតែជាកំពូលតារាចម្រៀងដ៏ល្បីឈ្មោះហើយបើសិនជាការថតស្ពតពាណិជ្ជកម្មម្ដងគឺមិនក្រោម10,000ដុល្លារនោះទេនៅក្នុងការថតម្ដងប៉ុន្តែការពីពេលថ្មីនេះគឺគាត់បានចុះទៅធ្វើការប្រម៉ូតនៅផ្លែមៀនប៉ៃលិនរបស់បងប្អូនដែលរស់នៅក្នុងខេត្តប៉ៃលិនក៏ដូចជានៅក្នុងខេត្តបាត់ដំបងដើម្បីឲ្យមានអ្នកចូលទិញនៅផ្លែមៀនរបស់បងប្អូនប្រជាប្រដ្ឋដែលកំពុងតែជួបបញ្ហាក៏ដូចជាការបង្ហាញនៅភាពសប្បាយរីករាយជាមួយនឹងការចុះកាច់ផ្លែមៀនដោយផ្ទាល់តែម្ដងប្រិមត្តដែលបានតាមដាននៅព័ត៌មានសិល្បៈប្រហែលជាបានដឹងហើយថាតម្លៃខ្លួននៃការថតស្ពតម្ដងរបស់កំពូលតារាចម្រៀងល្បីឈ្មោះលោកព្រាបសវត្តនិងលោកខេមរៈសិរីមន្តគឺពិតជាថ្លៃខ្លាំងណាស់ការថតស្ពតរបស់កំពូលតារាចម្រៀងទាំងពីរគឺមួយស្ពតតម្លៃមិនក្រោម100,000ដុល្លារនោះឡើយប៉ុន្តែថ្មីនេះកំពូលតារាចម្រៀងទាំងពីរបែរជាចុះទៅថតផ្សព្វផ្សាយផ្លែមៀនឬតង្កែនជូនដល់បងប្អូនប្រជាកសិករខ្មែរយើងនៅឯខេត្តបាត់ដំបងដោយមិនគិតប្រាក់សូម្បីតែ1ដុល្លារនោះឡើយកំពូលតារាចម្រៀងលោកព្រាបសវត្តនិងលោកខេមរៈសិរីមន្តគឺបានធ្វើដំណើរជាច្រើនរយគីឡូអមដំណើរជាមួយអ្នកអង្គការលេខនវត្រាដែលពាណិជ្ជករល្បីឈ្មោះរះគ្រប់រដូវដែលបានចុះទៅប្រមូលទិញផ្លែមៀនឬតង្កែនរបស់បងប្អូនប្រជាកសិករខ្មែរនៅឯខេត្តបាត់ដំបងស្របពេលដែលមានរបស់ប្រជាកសិករកំពុងតែទុំជោជ្រុះមិនមានឈ្មោះចុះមកជួយទិញការចុះប្រមូលទិញរបស់អ្នកអង្គការរួមនឹងកំពូលតារាចម្រៀងល្បីឈ្មោះទាំងពីរឌួងគឺបានធ្វើឲ្យប្រជាកសិករសប្បាយចិត្តជាខ្លាំងគណៈដែលពួកគាត់កំពុងតែរកឈ្មោះចុះមកទិញកសិផលរបស់ពួកគាត់ដូចសពមួយដងក្នុងទឹកមុខសប្បាយរីករាយអារម្មណ៍ចាក់ដោតមិនខ្លាចនៃហត់របស់លោកព្រាបសវត្តនិងលោកខេមរៈសិរីមន្តបានសម្ដែងការសប្បាយរីករាយព្រមទាំងបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋលោកបានឲ្យដឹងទៀតថាសូមឲ្យប្រជាពលរដ្ឋដែលបានដាំផ្លែមៀនក្រអូបក៏ដូចជាតង្កែនគុំអស់សង្ឃឹមប្រមុខរដ្ឋាភិបាលក៏ដូចជាសប្បុរសជនមួយចំនួនធំបានយកចិត្តទុកដាក់ចំពោះបងប្អូនប្រជាពលរដ្ឋមិនឲ្យបងប្អូនប្រជាពលរដ្ឋនៅឯកានោះឡើយលោកបានបន្តទៀតថាជាស្ដែងដោយអ្នកអង្គការលីនវត្រាដែលមើលឃើញពីទុកលំបាករបស់បងប្អូនប្រជាកសិករគ្មានទីផ្សារលោកក៏បានចុះផ្ទាល់ដើម្បីប្រមូលទិញពីបងប្អូនរហូតទៅដល់1,000តោនហើយយកទៅលក់ក្នុងតម្លៃជូនប្រជាពលរដ្ឋនៅក្នុងខេត្តផ្សេងៗទៀត1គីឡូក្រាមគឺត្រឹមតែ1,900រៀលតែប៉ុណ្ណោះជាមួយគ្នានោះកាលពីថ្ងៃទី6ខែកញ្ញាកន្លងទៅអ្នកអង្គការម្ចាស់បរិយលេងនវត្រាបានអញ្ជើញចុះសម្របសម្រួលបែងចែកផ្លែមៀនរាប់រយតោនទាំងកណ្ដាលភ្លៀងទៅតាមបណ្ដាខេត្តក្រុងមួយចំនួនដូចជាខេត្តកំពង់ស្ពឺតាកែវខេត្តកំពតក្រុងកំពង់សោមគណៈខេត្តកំពង់ស្ពឺនិងកំពតអ្នកអង្គការក៏បានអញ្ជើញទៅលក់ដោយផ្ទាល់ដៃជូនបងប្អូនប្រជាពលរដ្ឋខ្មែរដោយស្នាមញញឹមភក្តីភាពជាជាតិខ្មែរតែមួយទាំងយុបអាត្រីតសូមបញ្ជាក់ដែរថាការចោះប្រមូលទិញដល់ចំការនិងបែងចែកផ្ទាល់របស់អ្នកអង្គការនៅពេលនេះដោយមានការចងអល់បង្ហាញដោយផ្ទាល់ពីសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជានិងសម្ដេចគតិព្រះបិតាមរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាកាលពីថ្ងៃទី3កញ្ញាកន្លងទៅនេះបានធ្វើដំណើរចុះមកប្រមូលទិញផ្លែមៀនរបស់ប្រជាកសិករកំពុងជួបបញ្ហាខ្វះទីផ្សារនៅក្នុងខេត្តបាត់ដំបង។